នឹងចាប់ដើមដំបូងចេញអំពីភ្នំពេញក្រោនបាទភ្នំពេញក្រោនបានប្រកាសនៅថ្ងៃនេះអំពីការបន្តកិច្ចសន្យាជាមួយកីឡាករពៅប៉ុនវិធីដល់ឆ្នាំ2025បាទជាកិច្ចសន្យារយៈពេលវែងបាទនៅក្នុងឆ្នាំថ្មីនេះភ្នំពេញក្រោនបន្តកិច្ចសន្យារយៈពេលវែងៗតែម្ដងជាមួយកីឡាកររបស់ពួកគេបាទហើយក្នុងនោះគឺសិតតែជាកីឡាករដែលដាល់ចេញពីថ្នាលភ្នំពេញក្រោនបន្តតែម្ដងបាទ នំពេញក្រានមកទល់ពេលនេះក្នុងការត្រៀមលក្ខណៈដើម្បីប្រកួតពានរង្វាន់ AFC Cup 2022វគ្គចែកពូលពួកគេពុំតាន់ប្រកាសអំពីកីឡាករបរទេសទី5ដើម្បីចំនួនម៉ាតស៊ូសានៅឡើយទេកីឡាករបរទេសរបស់ភ្នំពេញក្រោនរដូវកាលមុន5នាក់ចេញតែមួយទេគឺម៉ាតស៊ូសាដែលទៅទៅលីកទី3របស់ថៃក្រៅពីនេះគឺបន្តកិច្ចសន្យាជាមួយភ្នំពេញក្រោនទាំងអស់ នឹងនៅសាលកោតាបរទេសម្នាក់ទៀតបសិនបើភ្នំពេញក្រោនចង់ប្រើប្រាស់បរទេស5នៅក្នុងឆ្នាំថ្មីរដូវកាល2022លោកយឹមអំពីវិសាខាវិញបាទវិសាខានៅថ្ងៃនេះបានបង្ហើបតម្រុយអំពីសមាជិកថ្មីមួយរូបទៀតឲ្យបាទសម្រាប់រដូវកាល2022 វិសាខាដែលមានលោកលីតិហុនជាគ្រូបង្គោលជនជាតិកូរ៉េខាងត្បូងបាទហើយនិងលោកមីសចាណាជាអ្នកចាត់ការក្រុមនៅក្នុងរដូវកាលថ្មីនេះកីឡាករបរទេសរបស់ពួកគេមកទល់នឹងមាន4អ្នកជា플레이ការគឺដូចធ្លាប់បាននិយាយកន្លងមកមានខាន់មូហាម៉េតមានលីជេ곤បាទមានកីឡាករជុនីបារ៉ូសហើយនិងកីឡាករម៉ាកូសសេវីនេសបាទគណៈដដែលម៉ាកាហ្គឺបានទៅចូលរួមប្រកការនេះស្វ័យរៀងអូពីមីខូរីដេបានទៅចូលរួមបង្កេតបាទកីឡាករដដែលវិសាខាបានបង្កើតតម្រុយ តែជាកីឡាករខ្ពស់ជាងគេក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបគឺពុំបានបញ្ជាក់ថាជាកីឡាករខ្មែរឬក៏កីឡាករបរទេសទេបាទប៉ុន្តែតាមមើលដំណងទៅខ្ពស់អញ្ចឹងមានតែកីឡាករបរទេសទេព្រោះថាកន្លងមកអ្នកដែលខ្ពស់ជាងគេនៅវិស័យក ਾਮ ហាបឺបាទ1.90ជិងអញ្ចឹងកីឡាករខ្មែរដែល1.90ជិងដូចជាមិនមានទេបាទអញ្ចឹងមានតែកីឡាករបរទេសនោះឯងហើយតាមមើលរៀងរទៅបើដំណងជាកោតាអាស៊ីបាទ អាចជាខ្សែប្រយុទ្ធកណ្ដាលចំនួនមកកើសហាបើផងមើលតើព្រោះឥឡូវនេះវិសាខាអត់មានខ្សែប្រយុទ្ធបរទេសកណ្ដាលគេថា center forward ឬក៏ប្រភេទលេខ9បាទខ្សែប្រយុទ្ធក្នុងប្រអប់គឺអត់តាន់មានទេដើម្បីយកចំនួនមកកើសហាបើបាទអញ្ចឹងរងចាំមើលថាជឿនរណាបាទមានតួសញ្ជនមកចំនួនគិតថាជាកីឡាករអាស៊ានកីឡាករខ្សែការពារអីចឹងទៅបាទប៉ុន្តែថ្ងៃនេះមានការពៀម្នាក់បរទេសឲ្យគឺខាន់មូហាម៉េតបាទ ឯកាពីវិសាខាហ្នឹងក៏សិតតែក្លោជំនឿចិត្តល្អល្អច្រើនណាស់កោជើងគ្នាបាទទេសសម្បត្តិអុកសវ័នបាទធីរីចន្ទាបិនក៏អាចលេងកាពីបានបាទសិនសុផានាត់ឆុងប៊ូណាត់បាទសិតតែកាពីកដាលហើយបាទចុងកាពីកដាលច្រើនមែនទែនបាទអញ្ចឹងខ្ញុំក៏ថាទំនោងជាប្រយុទ្ធកណ្ដាលច្រើនជាងបាទកីឡាករកម្ពុជាខ្ពស់ជាងគេក្នុងប្រវត្តិសាស្ត្រវិសាខាដែលនៅបង្ហាញមកក្នុងពេលឆាប់ឆាប់ហ្នឹងជាកម្រិតផ្ដัวខ្លួនខ្ញុំក៏ថា យុទ្ធកណ្ដាលច្រើនជាងឬមួយក៏អាចបំរើបន្តែបំរើក៏មានសមរម្យដែរហើយមានលីជេហ្គុនបាទហើយនឹងក្លាគូប្រេស៊ីលតាំងពីអ្នកហ្នឹងក៏អាចលេងអស្ឡាបលេងអីយ៉ាងចឹងបានដែរបាទនៅស្ទើនៅខ្វះហ្នឹងគឺត្រង់ប្រយុទ្ធកណ្ដាលហ្នឹងតែម្ដងបាទមិនទាន់មានអ្នកចំនួនមាកខាបឺទេហើយប្លង់លោកលីតិហុនក៏ឡងមកក្បួនគាត់គាត់ធ្វើការតាគែតម៉ែនដែរបាទជាខ្សែប្រយុទ្ធកណ្ដាលក្នុងប្រអប់ដូចយើងឃើញហ្នឹងក៏ឡងមក នៅពេលដែលលោកលីនៅជាគ្រូបង្គោលក្រុមជំនឿជាតិខួនឡាបូរវិតែងតែជាប់ជំនឿជាតិទោះបីជាគាត់ធ្លាក់សមត្ថភាពมันលឿនដូចមុនឯយ៉ាងណាក៏ដោយប៉ុន្តែបូរវិគាត់មានកត្តាពិសេសរបស់គាត់គឺកាយសម្បទាកម្ពស់ហើយនិងការតេតនៅតែម្ដងដែលធ្វើឲ្យគាត់ជាប់ក្នុងជំនឿជាតិសម័យលោកលីតេហ៊ុនសឹងមិនលោះពេលឲ្យលេងក្នុងជំនឿ11អ្នកដំបងសឹងតែក្រុមប្រកួតទៀត បាទអញ្ចឹងតាមមើលទៅតម្រុយដែលវិសាសាការប្រកាសថាជាកីឡាករខ្ពស់ជាងគេក្នុងប្រវត្តិសាស្ត្រក្លឹបនឹងមានតែកីឡាករប៊ូទេសឲ្យប៊ូទេសនឹងទំនោរជាប្រយុទ្ធកណ្ដាលតាមការស្នាមរបស់ខ្ញុំហ្នឹងណាព្រោះមួយយ៉ាងទៀត quota ប៊ូទេសនៅក្នុងលីករបស់យើង2022នឹងដូចរដូវកាលមុនមុនអញ្ចឹងគឺប៊ូទេសនៅលើទីលាន3 + 1គឺបើមានអាស៊ីអាចដាក់កីឡាករប៊ូទេស4អ្នកនៅលើទីលានបានបើមានអាស៊ីបាទប៉ុន្តែអត់មានថែម quota អាស៊ានទេ ក៏នៅថាជាការពិតការចូលបញ្ជីក្លាគរបាន5នាក់ហ្នឹងចង់យកក្លាគរជុនជាតិអីក៏បានដែរក៏នៅថានៅលើទីលានអាចលេងបាន3បង1បើមានអាស៊ីយ៉ាងតិចម្នាក់បាទអាចដាក់4នាក់បាននៅលើទីលានហើយក្លាគរជុនជាតិអាស៊ីយកនេះគឺអាស៊ីនឹងឯងបាទអាស៊ីនឹងឯងបាទអញ្ចឹងស្រេចតែលើក្លឹបទេថាចង់ប្រើកូរ៉េប្រើជប៉ុនប្រើអ៊ីរ៉ង់ប្រើថៃប្រើវៀតណាមប្រើឥណ្ឌូនេស៊ីប្រើម៉ាឡេស៊ីឡាវប្រ៊ុយណេអីស្រេចតែ ក្លឹបទេបាទក្លឹបចរចាទៅរឿយៗជាមួយកីឡាករណាយកកីឡាករនឹងមកសំខាន់គឺដាក់បានតែ4នាក់នៅលើទីលានជាច្រើនបំផុតបាទ